សំណួរបន្តទៀតពូបន្តពីការលាលែងទៅគណៈពីប្រធានគណៈបញ្ញយោបាយអញ្ចឹងហើយថាតើទុកគណៈបកសម្បុកគុំសង្គមប្រជាធិបតេយ្យហ្នឹងទៅគេទៅប្រធានមួយណាចបានរៀបចំហើយនៅហើយពូបានលើកឡើងថាគិតពីអនាគតពូដែរអញ្ចឹងអនាគតពីនេះទៅពូលាលែងចេញពីនយោបាយប្រធានគណៈបកនយោបាយហើយដូច្នេះពូនឹងធ្វើអីបន្តទៀតបាទអនាគតរបស់ពូគឺកិត្តិយសរបស់ពូកុំភពភូតជាបរិយយើងធ្វើបានយើងធ្វើបានយើងធ្វើមិនបានយើងធ្វើមិនបានពូរក្សាកិត្តិយសពូជារៀងរហូតដល់ថ្ងៃបញ្ចប់ជីវិតរបស់ពូហើយនយោបាយមួយទៀតគឺពូនៅតែខំប្រឹងបំភ្លឺបយលប្រជាបរិយថាអ្វីដែលល្អអ្វីដែលអាក្រក់អ្វីដែលពីមុនយើងមិនបានជោគជ័យដោយសារមូលហេតុអីហើយមូលហេតុនៃភាពបរិបទខ្មែរនៅតែមានអ្នកអត់បាយតែមូលហេតុអីហើយឲ្យគាត់ដោះស្រាយទៅតែពូមិនប្រអប់គណៈបកសង្គមជាតិក៏ពូអត់ប្រអប់គណៈបកជាជនក៏ពូអត់ប្រអប់ប៉ុន្តែពូទៅហ៊ាននិយាយការពិតពេលណាគណៈបកណាក៏ដោយធ្វើអ្វីខុសពូនិយាយប៉ុនមិនមែនយកអារម្មណ៍ពូទៅនិយាយមានឯកសារមានខុសតាមានប៉ុណ្ណឹងហើយដូចនេះដូចតែពូតិចទៀនគណៈបកសង្គមជាតិហ្នឹងគឺការពិតកុំឲ្យឃើញខ្ញុំតិចទៀនថាខ្ញុំប្រឆាំងខ្ញុំយកគណៈបកសង្គមជាតិហ្នឹងជាសត្រូវឬគណៈបកប្រជាជនកម្ពុជាខ្ញុំយកជាសត្រូវខ្ញុំសូមជំរាបខ្ញុំអត់ប្រឆាំងគណៈបកនយោបាយទាល់តែសោះហើយខ្ញុំគោរពអ្នកដែលធ្វើនយោបាយហ្នឹងខ្ញុំនិយាយហើយនិយាយទៀតប៉ុន្តែខ្ញុំជាអ្នកនយោបាយមួយដែរពីណាដែលខ្ញុំបង្កើតគណៈបកសម្បុកសង្គមប្រជាធិបតេយ្យខ្ញុំនឹកឃើញថាបើសិនជាខ្ញុំនិយាយទៅគេអត់ជឿទេគោគេអត់ជឿខ្ញុំដែរដល់គេគិតឃើញថាអានឹងវាចង់បានអំណាចដែរអានឹងវាចង់បានគេអីដែរអានឹងមួយដែរតែធ្វើខ្ញុំនិយាយលេខខ្ញុំភ្លេចនិយាយមែនទេហើយដូចនេះឥឡូវនឹងខ្ញុំដកខ្លួនចេញពីគណៈបកទីប្រធានគណៈបកសម្បគមសង្គមប្រជាតៃដូចនេះខ្ញុំអត់ចង់បានក៏អីខ្ញុំអត់ចង់បានអីទាំងអស់ប៉ិនខ្ញុំចង់ការរក្សាអនាគតរបស់ខ្ញុំបើនិយាយពីអនាគតគឺកិត្តិយសរបស់ខ្ញុំដែលខ្ញុំស្មោះសរចំពោះជាបរិបទត្រូវតែខ្ញុំស្មោះសរទៀងទាត់របស់ខ្ញុំនឹងចំពោះជាបរិបទតទៅទៀត